ចំរៀងនេះផងដែរគឺជាបទចង់ក្រោយរបស់ខ្ញុំហើយក៏សូមផ្ញើជូនទៅដល់ Facebook ទាំងអស់គ្នាក៏ដូចជាពុកម៉ែបងប្អូនដែលជាទស្សនាទីនេះអរគុណសូមស្នើតែដែរមួយមួយចាអរគុណជម្រាបលា